الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وأصحابه والتابعين بعد. السلام عليكم ورحمة الله تعالى وبركاته. يبدأ تفسير القرآن ما يونس سنكايب يبني إن شاء الله ين سبانيو تقني في سورة موي نجزء أما في مجموعة الطارق سورة نيكو ថតនៅក្នុងចំណោមសូរ៉ាដែលអាឡោះសាឡាបញ្ចូលមុនពេលដែលនប៊ីយូមហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមហិជ្រ៉ាហើយឲ្យឈ្មោះថាសូរ៉ាមក្គីយ៉ាអូឌូប៊ីឡាហ៊ីមិនាស់ស៊ៃតានុររ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានុររ៉ាហ៊ីមវស្សម៉ាអ៊ីវ៉ាត់តារីកវម៉ាអដរ៉ាកម៉ាត់តារីកុននជមុសាកីបអ៊ីនគុលនាហ្វស៊ីលម៉ាអាឡៃហាហាហ្វីអល្លោះសូឡាបានចាប់ផ្ដើមសូរ៉ានេះដោយការស្បត់ដោយសូរ៉ាមុនមួយចំនួនដែលយើងដឹងគឺបញ្ជាក់ពីប្រការសំខាន់ដែលអល្លោះសូឡានឹងប្រាប់ក្រោយពេលដែលអល្លោះសូឡាស្បត់អល្លោះមានបន្ទូលថាវស្សម៉ាវត្តារិកមានន័យថាស្បត់នឹងមេឃហើយនឹងអត្តារិកនិយាយថាអល្លោះសូឡាស្បត់នឹងមេឃនៅក្នុងសូរ៉ាទីច្រើនដែលយើងដឹងបញ្ជាក់ពីភាពធំធេងនៃមក្លោកមួយនេះមក្លោកដែលអល្លោះសូឡាបង្កើតគឺមានលក្ខណៈធំធេងដូចជាមេឃនឹងឯងដែលអល្លោះសុលាលើមកស្បត់ហើយយើងបានទៅចែកភាសានេះរួចថាអល្លោះសុលាគឺមានសិទ្ធិស្បត់នឹងអ្វីទាំងអស់ដែលអល្លោះសុលាបង្កើតប៉ុន្តែមនុស្សគឺគ្មានសិទ្ធិស្បត់នឹងអ្វីក្រៅពីអល្លោះសុបហានុតាឡានោះទេគឺនៅក្នុងហាឌីសសាហីមួយដែលរ៉ាស៊ូលសុលាសឡាមបានសាថាមិនហាឡាហ្វាប៊ីហ្គៃរីឡាហ្វាកាត់កាហ្វារអូអស្រាក់មនុស្សថាបុគ្គលណាហើយដែលគាត់ស្បាត់នៅអ្វីផ្សេងវាអឡោះសម្លើឬគាត់នៅខ្លាយទៅជាអ្នកកាហ្វេតឬក៏ស៊ីរិចចេះការស្បាត់នៅអ្វីផ្សេងវាអឡោះសម្លើគឺជាទង្វើស៊ីរិចតូចនៅក្នុងសាសនាអ៊ីស្លាមរបស់យើងចឹងទៅបីអ្នកដែលគាត់ស្បាត់នៅនប៊ីស្បាត់នៅវ៉ាលីស្បាត់នៅអ្នកសាឡេស្បាត់នៅភ្លើងស្បាត់នៅម្លាយកាត់ហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមគឺត្រូវស្បាត់នៅអឡោះសុផានុត្រៃអ្នកអ៊ីស្លាមកាលណាគាត់ចង់ស្បាត់គឺត្រូវតែស្បត់នៅអល់ឡោះសុផានុតាឡាហើយស្លាមហាមឃាត់ស្លាមអ្នកស្លាមអំពីការស្បត់ដោយមានតម្រូវការចាំបាច់ធម្មតាយើងជាអ្នកស្លាមកាលណាយើងនិយាយគឺពិតយើងអត់និយាយកុហកទេអញ្ចឹងអត់ត្រូវការស្បត់ដើម្បីបញ្ជាក់ពីអ្វីដែលយើងនិយាយទេអ្នកខ្លះរាល់ពាក្យសម្ដីរបស់គាត់គឺសត្វតែស្បត់ទាំងអស់អ្នកខ្លះរាល់ការលក់ដូររបស់គាត់សត្វតែស្បត់ទាំងអស់ខ្លះនេះគឺអត់ត្រឹមត្រូវទេគឺយើងស្បត់តែនៅពេលណាដែលមានតម្រូវការចាំបាច់នៅក្នុងចំណោមតម្រូវការចាំបាច់របស់ស្លាប់បានបញ្ជាក់ប្រាប់នៅក្នុងអធិស្មួយថាអលបៃណាទូអាឡលមុដអ៊ីវលយមីនូអាឡាមិនអង្កោមានន័យថាផុសតាងគឺត្រូវទៀមទាពីដើមចោតហើយការស្បត់គឺគេត្រូវទៀមទាពីចុងចោតនេះជាអធិស្មួយដែលរបស់ស្លាប់បានមានភាសាបញ្ជាក់ប្រាប់នៅពេលកាត់ក្តីនៅក្នុងពេលកាត់សេចក្តីគឺមានភាគីដែលយើងត្រូវទៀមទាផុសតាងមានភាគីដែលយើងត្រូវទៀមទាការស្បត់មិនគ្រប់ភាគីយើងទៀមទាស្បត់វាគាត់ទាំងអស់អត់ទេនៅពេលដែលបុគ្គលម្នាក់ឧទាហរណ៍គាត់ចោតប្រកាន់បុគ្គលម្នាក់ទៀតពីបញ្ហាអ្វីមួយឧទាហរណ៍បុគ្គលម្នាក់គាត់ចោតប្រកាន់ថាបុគ្គលម្នាក់ហ្នឹងគឺលួចទោសាបរបស់គាត់ឧទាហរណ៍អញ្ចឹងដើមចោតគាត់ចោតភាគីម្ខាងទៀតជាចុងចោតថាលួចទោសាបអញ្ចឹងយោងតាមហាឌីសរបស់ស្លោះនេះយើងឃើញថាពេលនេះជាពេលមានតម្រូវការចាំបាច់អញ្ចឹងអ្នកដែលចោតគេអ៊ីស្លាមជាការពិតមិនអនុញ្ញាតឲ្យគាត់ចោតប្រកាន់គេដល់គ្មានអំណះអំណាងទេអញ្ចឹងបាននៅក្នុងហាឌីសមុនហ្នឹងរបស់ស្លោះប្រាប់ថាបើសិនជាឲ្យតាមអ្វីដែលគាត់ទៀមទាអ្វីដែលគាត់ចោតគាត់ប្រកាសជាទៀមទាយកទ្រព្យសម្បត្តិអ្នកផ្សេងទៀមទាយកអាយុជីវិតអ្នកផ្សេងអញ្ចឹងនៅពេលដែលគាត់ទៀមទាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាការទៀមទារបស់គាត់ត្រូវឬក៏ខុសនៅក្នុងសាសនាអ៊ីស្លាមនៅពេលដែលគាត់ចោទប្រកាន់គេយើងមានអីដែលបញ្ជាក់អញ្ចឹងបានស្លាប់ប្រាប់នៅក្នុងទេថាអលបៃណាទូអាឡលមុដអ៊ីខុសតាងគឺត្រូវទៀមទាពីអ្នកដែលចោទប្រកាន់គេនឹងឯងអញ្ចឹងនៅពេលដែលអ្នកទៀមទាគេឬចោទប្រកាន់គេដោយមិនគាត់អត់មានខុសតាងអមិសស័យកន្លែងនេះគឺចំណុចដែលអាចបញ្ជាក់ប្រាប់ថាតើការចោតប្រកាន់ការទៀមទារបស់គាត់ត្រូវឬខុស
ពួកយើងបើបដោយតាមការចោតការប្តឹងការទាមទារអ្នកខ្លះគាត់ឲ្យតែប្តឹងបានឲ្យតែចោតមូលបកាឲ្យតែចោតបកាឲ្យតែទាមទារដឹងថាឲ្យតាមអ្វីដែលគាត់ទាមទារគាត់ប្រកាសជាបំពេញអញ្ចឹងមានលក្ខខណ្ឌនៅពេលដែលគាត់ចោតបកាគេគឺត្រូវទាមទារផុសតាំងនៅក្នុងអ៊ីស្លាមថាអលបៃយីណាទូអាឡលមុដដៃការទាមទារការចោតបកាគឺត្រូវទាមទារផុសតាំងពីអ្នកនោះវលយមីនអាឡាមាន់អង្កោរដែលឡាយការស្បត់គឺត្រូវទាមទារពីអ្នកដែលបដិសេធមានន័យថាចង់ចោតអញ្ចឹងដោយករណីមិនអញ្ចឹងបុគ្គលម្នាក់គាត់ចោតប្រកាន់ថាភិក្ខុម្ខាងទៀតគាត់លើកលួចទូរស័ព្ទគាត់ឧទាហរណ៍យើងត្រូវទាមទារផុសតាំងពីគាត់អត់មានបើគាត់អត់មានមានសាក្សីអត់បើគាត់អត់មានទៀតករណីនេះបើយើងទាមទារការស្បត់ពីភិក្ខុចង់ចោតព្រះសាស្ត្រប្រាប់ថាអលយមីនអាឡាមាន់អង្កោរករណីអ្នកកាត់ក្តីគឺទាមទារពីចង់ចោតឲ្យស្បត់ថាគាត់មិនបានលួចបើគេទេកន្លែងនេះនៅពេលដែលគេស្បត់គឺយើងលុបចោលការទៀមទារបស់គាត់បណ្ដឹងនោះព្រោះថាហេតុអីដើមចោតគាត់អត់មានផោះតាងអត់មានសាក់សីទេអញ្ចឹងចង់ចោតគាត់នៅពេលដែលគេអត់ផោះតាងអត់សាក់សីគាត់ស្បត់ប៉ុន្តែនៅពេលដែលដើមចោតឧទាហរណ៍គេមានផោះតាងមានសាក់សីចង់ចោតចង់គាត់ស្បត់100ដងគាត់អត់ប្រសិទ្ធភាពដែរអញ្ចឹងស្បត់យើងត្រូវដឹងថាវាមានកន្លែងដែលយើងត្រូវធ្វើហើយមានកន្លែងដែលយើងទៀមទាមិនគ្រប់កន្លែងបុគ្គលគ្រប់រូបសត្វតាមស្បត់ទាំងអស់អត់ទេអញ្ចឹងកន្លែងហ្នឹងគឺគេទៀមទាការស្បត់វាចង់ចោតនៅពេលណានៅពេលដែលដើមចោតនេះអ្នកដែលប្តឹងនេះគាត់ឲ្យផោះតាមអសាស័យប៉ុន្តែបើគាត់មានហើយចង់ចោតទៅបីគាត់ស្បត់យ៉ាងម៉េចក៏អត់ប្រសិទ្ធភាពដែរព្រោះថាជាមួយនឹងផោះតាមអសាស័យការស្បត់អត់ប្រសិទ្ធភាពទេអញ្ចឹងត្រង់កន្លែងនេះរំលឹកយើងជាអ្នកឥស្លាមគឺមិនគួរស្បត់ច្រើនទេលើកលែងតែក្នុងករណីចាំបាច់ដូចស្ថានភាពមិនចឹងដូចស្ថានភាពមិនចឹងឬស្ថានភាពផ្សេងផ្សេងទៀតដល់ហើយបងប្អូនយើងខ្លះដែលគាត់លក់ដូរដែលគាត់ទិញលក់ទំនិញអ្នកខ្លះដើម្បីឲ្យគេជឿជាក់គាត់ស្បត់រាល់ទំនិញគាត់ទាំងអស់លក់ដូរសិតស្បត់ទាំងអស់ឡើយស្រាមហាមគាត់ហើយមានវិជ្ជាប្រាប់នៅក្នុងអាទេសដែលស្រាប់ហើយវិជ្ជាប្រាប់ដែលមានន័យថាការស្បត់គឺធ្វើឲ្យទំនិញលក់ដាច់មកហ្វកតុនលិសិលអាប៉ុន្តែយ៉ាងម៉េចមំហកតុលិលបរកាសរបស់ប្រាប់ថាវាបោះសម្អាតចោលអាបរកាសពីការលក់ដូរនោះអញ្ចឹងការស្បត់ច្រើននៅក្នុងការលក់ដូរគឺទំនិញយើងអាចលក់ដាក់ពេលយើងស្បត់ជាទូទៅគេច្រើនជាប៉ុន្តែវាអត់បរកាសពីការលក់ដូរដែលការដែលមានការស្បត់ច្រើននោះធម្មតាយើងជាអ្នកឥស្លាមយើងលក់ដូរទំនិញយើងល្អថាល្អមិនល្អថាមិនល្អយើងមិនចាំបាច់ជាប់នឹងការស្បត់ទេលើកលែងតែករណីដែលចាំបាច់អញ្ចឹងកន្លែងនេះគឺសរុបមកវិញថានៅក្នុងសាសនាអ៊ីស្លាមអ្នកអ៊ីស្លាមគឺគាត់មានសិទ្ធិស្បត់តែនឹងអឡោះសុផាដល់ហូតអឡោះក្រៅពីនឹងទៅបីស្បត់នប៊ីស្បត់វ៉ាលីស្បត់នៅអ្នកសល់ហើយស្បត់អម្លៃកាត់ក៏ត្រូវបានហាមឃាត់ទៅបានហាមឃាត់ដែរវស្សមាអ៊ីវ៉តតារិកអឡោះសុផាស្បត់នឹងមេឃហើយនឹងស្បត់នឹងអត្តារិកវម៉ាអដរ៉ាកាមត្តារិកអឡោះសុផាប្រាប់ថាអ្វីដែលធ្វើឲ្យអ្នកដឹងថាស្អីគេអត្តារិកមានន័យថាតើអ្នកដឹងទេស្អីគេអត្តារិកដែលអឡោះសុផាស្បត់នោះអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់បន្ទាប់ថាអនិច្ចមុសាកិបតារិកនឹងគឺជាផ្កាយដែលវាជាផ្កាយដែលវាដែលពន្លឺរបស់វាគឺលិចលោចេញពីភាពងងឹតអនិច្ចអនិច្ចគឺផ្កាយអសាកិបមានន័យថាវាទម្លុះចេញពីភាពងងឹតមានន័យថាដោយសារភាពភ្លឺស្វាងរបស់ផ្កាយវាអាចធ្វើឲ្យភាពងងឹតនឹងក្លាយទៅជាភាពភ្លឺជាងកន្លែងនេះអឡោះសូឡាស្បត់នឹងមេឃហើយនឹងស្បត់នៅផ្កាយទាំងឡាយដែលបញ្ចេញនៅពន្លឺភ្លឺស្វាងនៅពេលដែលយប់ពងឹតចិត្តក្រោយយើងបានរៀនរួចនៅក្នុងសូរ៉ាមុនថាអឡោះសូឡាបង្កើតផ្កាយមកគឺបញ្ជាក់ប្រាប់ពីនៅក្នុងចំណោមហ្វាអ៊ីដាដែលអឡោះសូឡាបង្កើតផ្កាយគឺមាន3ដែលយើងលើកទី1គឺជាការតបតាយមេឃស៊ីណាទុនលិសមាការតបតាយមេឃផ្កាយគឺគេថាមេឃបើសិនជាអត់ផ្កាយសោះយើងមើលទៅហ្មងបងប្អូនបើតើដោយសារមានផ្កាយយើងមើលទៅមេឃហាក់ដូចជាមានសម្រស់មើលទៅស្រស់ស្អាតបើយើងទៅជន់បាត់កន្លែងដែលអត់មានអគិសនីយើងមើលទៅលើមេឃឃើញផ្កាយនេះយើងនឹងឃើញភាពស្រស់អំប្រងរបស់វាអញ្ចឹងបើដល់ក្នុងកូរ៉ានអល់សូឡាបានប្រាប់ដល់អល់ឡោះតបតៃមេឃដោយសារផ្កាយទាំងឡាយនោះទី2ផ្កាយគឺគេប្រើដើម្បីធ្វើជាការរយំសៃតានមានន័យថាវាបាញ់សៃតាននៅពេលដែលសៃតានលួចព័ត៌មានពីមេឃមកមានថាសេតានរាល់ថ្ងៃគឺវាឡើងទៅលើមេឃហើយលួចស្ដាប់មឡាអ៊ីកាត់និយាយគ្នា
ព័ត៌មានផ្សេងៗដែលអល្លោះសុលាបានដំណឹងផ្សេងៗដែលអល្លោះសុលាបានកំណត់ឲ្យកើតឡើងនៅលើផែនដីនេះចឹងពេលដែលសេតានឡើងទៅពេលនោះផ្កាយនឹងឯងដែលអល្លោះសុលាបង្កើតនៅចំណោមទួលនទីរបស់ផ្កាយផលប្រយោជន៍របស់ផ្កាយគឺវាបាញ់សេតានបាញ់សេតានទម្លាក់ហើយទី3គឺយើងយកផ្កាយនឹងធ្វើជាទិសសម្គាល់ជាការសម្គាល់ទិសយើងឃើញថាអ្នកធ្វើដំណើរតាមសមុទ្រអ្នកទៅកដាលព្រៃអីកដាលវាលដែលគាត់មើលមិនឃើញមើលមិនឃើញអីគេអាចសម្គាល់អ្នកដែលស្គាល់កាយគឺគាត់អាចយកកាយនឹងធ្វើជាការកំណត់ទិសគាត់ដឹងថាគាត់ដើរទៅខាងនេះតាមរយៈកាយនេះគាត់កំពុងតែតម្រង់ទៅទិសខាងជើងត្បូងលេខកាតាមរយៈកាយនេះអញ្ចឹងនៅចំណោមផលប្រយោជន៍ដែលអល្លោះសម្រាប់កើតកាយមកគឺ3ហ្នឹង3ហ្នឹងទី1គឺការលម្អសម្រាប់មេតបតៃមេទី2គឺរយមសេតានហើយទី3គឺយើងយកធ្វើជាត្រីវិស័យសម្រាប់ចង្អុលទិសសម្រាប់ចង្អុលទិសរបស់យើងអ៊ីងគុលណាហ្វស៊ីលឡាមា عليها ហាហ្វីឌអល្លោះសម្រាប់បានប្រាប់ថាបុគ្គលគ្រប់រូបគឺសុទ្ធតែមានអ្នកដែលថែរក្សាអញ្ចឹងក្រោយពីអល្លោះសម្រាប់ស្បត់អល្លោះប្រាប់ថាយើងគ្រប់គ្នានឹងមនុស្សគ្រប់រូបនឹងគឺសុទ្ធតែមានអ្នកដែលនៅជាមួយគាត់ថែរក្សាកត់ត្រានៅអាម៉ាល់អ៊ីបាដាតរបស់គាត់អញ្ចឹងអត់មានណាអល្លោះសម្ដាអល្លោះសម្រាប់បង្កើតមកឲ្យទុកចោលអត់ទេចឹងគ្រប់រូបគឺមានអ្នកនៅថែរក្សាគាត់អ្នកនៅថែរក្សាអាម៉ាល់ដែលគាត់ធ្វើមិនថាអាម៉ាល់ពាក់ព័ន្ធនឹងផ្លូវចិត្តនៅក្នុងចិត្តរបស់គាត់ឬក៏អាម៉ាល់ដែលគាត់ពាក់ព័ន្ធនឹងពាក្យសម្ដីឬក៏ពាក់ព័ន្ធនឹងទង្វើខាងក្រៅទេគឺមឡាអ៊ីកាតនៅរងចាំកត់ត្រាចឹងអ្នកដែលមានអ៊ីម៉ានពាក់ព័ន្ធនឹងអ្វីដែលអល់ឡោះសម្រាប់ប្រាប់គាត់មិនហ៊ានទៅធ្វើទង្វើអាក្រក់ទេដោយសារអីគេដោយសារគាត់ដឹងច្បាស់ថានៅជាមួយគាត់នោះគឺមានអ្នកដែលចាំឃ្លាំមើលគាត់អ្នកដែលកត់ត្រានៅអាម៉ាលិបារ៉ាតរបស់គាត់នៅក្នុងអាយាត់ផ្សេងរបស់សម្រាប់ប្រាប់ថាអ៊ីនណាអាឡៃគុមឡាហាហ្វីឌីនគិរាមកាទីបីនយ៉ាឡាមូណាម៉ាតាហ្វាលូនប៉ិតប្រកាសនៅជាមួយពួកអ្នកគ្រប់រូបនោះគឺមានមឡាអ៊ីកាត់ដែលថ្លៃថ្នូរដែលគង់គួរគឺចាំកត់ត្រាចាំថែរក្សាអាម៉ាលិបារ៉ាតពួកនេះគេរមកាទីបានអស់សម្រាប់ដល់គឺពួកមឡាអ៊ីកាដែលចាំកត់ត្រាយ៉ាឡាមូណាម៉ាតាហ្វាលូនមឡាអ៊ីកានឹងដឹងពីអ្វីដែលពួកអ្នកធ្វើអញ្ចឹងពេលខ្លះអ្នកខ្លះដែលគាត់ខំធ្វើទង្វើអាក្រក់របស់គាត់ដែលបិទបាំងនៅពេលងងឹតឬក៏កន្លែងដែលមានគ្មានមនុស្សឃើញគាត់ព្រៃថាអល់ឡោះសម្រាប់គឺទុកមឡាអ៊ីកានៅជាមួយគាត់មិនរាល់ពេលដែលគាត់ធ្វើទង្វើអ្វីមួយមិនថាយប់ឬថ្ងៃមិនថានៅក្នុងចំណោមមនុស្សឬគ្មានមនុស្សគឺមឡាអ៊ីកាហ្នឹងគឺចាំកត់ត្រាអាម៉ាលិបដាតរបស់គាត់ឲ្យថែរក្សាអាម៉ាលដែលគាត់ធ្វើដោយមិនបន្ថែមឬបន្ថយរហូតដល់ថ្ងៃគីយ៉ាម៉ាត់គេនឹងបង្ហាញប្រាប់គាត់វិញទាំងអស់អ្វីដែលគាត់ធ្វើហើយមឡាអ៊ីកាហ្នឹងទៀតមានប្រភេទមឡាអ៊ីកាដែលនៅថែរក្សាគាត់ការពារគាត់បើកាអាក្រក់ដល់អល់ឡោះសុលាមិនចង់ឲ្យប៉ះពាល់ដល់គាត់ពេលខ្លះគឺមឡាអ៊ីកាហ្នឹងឯងជាអ្នកចាំថែរក្សាគាត់នៅថែរក្សាគាត់ប្រការដែលអល់ឡោះសុលាមិនចង់ឲ្យគ្រោះថ្នាក់ឲ្យទៅអស់សៃតានចង់បង្កផលប៉ះពាល់ដល់គាត់ហើយអល់ឡោះសុលាអត់ចង់ឲ្យប្រការនឹងត្រូវគាត់គឺមឡាអ៊ីកាហ្នឹងអ្នកថែរក្សាយើងពេលខ្លះយើងចាប់អារម្មណ៍ឃើញថាស្ថានភាពយើងស្ថិតនៅក្នុងគ្រោះថ្នាក់បំផុតយើងគិតថាយើងប្រហែលជាកិច្ចមិនរួចទេបើតែយើងអាចរួចខ្លួននោះថាអ្នកខ្លះដែលយើងឃើញថាឆ្លងថ្នល់ហើយឡានបើកមកលឿនបំផុតយើងឃើញថាអ្នកហ្នឹងត្រូវស្លាប់បើតែចៃដល់ឡានមកដល់គឺអាចអត់បុកគាត់វិញហើយគាត់ផុតបន្តិចពេលខ្លះគាត់អាដំណើរគាត់អាចលឿនជាងធម្មតានៅក្នុងពេលខ្លះគាត់ខ្លួនឯងក៏អត់ដឹងដែរពេលខ្លះយើងឃើញថាអាចនៅក្នុងចំណោមប្រការនោះគឺយើងឃើញថាអល់ឡោះសម្រាប់បានប្រាប់យើងគឺអល់ឡោះចាត់តាំងមឡាអ៊ីកាតនៅថែរក្សាយើងប្រការខ្លះប្រការណាដែលអល់ឡោះសម្រាប់អត់ចង់ឲ្យប៉ះពាល់គឺមិនអាចប៉ះពាល់ដល់យើងទេមិនអាចប៉ះពាល់ដល់យើងទេអញ្ចឹងមឡាអ៊ីកាតនៅថែរក្សាអាម៉ាល់មានមឡាអ៊ីកាតនៅថែរក្សាមនុស្សពីប្រការណាដែលអល់ឡោះសម្រាប់មិនចង់ឲ្យប៉ះពាល់នឹងអល់ឡោះប្រាប់នៅក្នុងអាយ៉ាតផ្សេងថាលហ៊ូមអកទីបាទុំមិនបៃនីយ៉ាដៃហ្វមិនខលហ្វីយ៉ាហ្វាឌូណូហ៊ូមិនអមរីឡាមានថាសម្រាប់មនុស្សគឺមានអ្នកខ្លំមើលមានអ្នកកត់ត្រាអ្នកខ្លំមើលគាត់អ្នកថែរក្សាគាត់ពីមុខពីក្រោយនៅថែរក្សាគាត់តាមបទវិជាពីអល់ឡោះសុផានូតាឡាអញ្ចឹងមនុស្សគឺអល់ឡោះបង្កើតមកគឺយើងឃើញថាការតាមដានគាត់ការពិនិត្យមើលសកម្មភាពរបស់គាត់គឺល្អិតល្អន់បំផុតអត់បង្កើតទុកចោលទេ
អ្នកខ្លះគាត់និយាយថាអ្នកដែលគាត់អត់ជឿលើប្រការអាកំបាំងដែលអល់ឡោះសុរ៉ាប្រាប់គាត់ថាថាមលាអ៊ីកាត់នៅជាមួយគាត់អាចដល់ឃើញមលាអ៊ីកាត់ផងស្គាល់អ្នកខ្លះគាត់អាចនិយាយផ្កើអញ្ចឹងថាតើយើងអ៊ីម៉ានជឿអីមកថាយើងមានមលាអ៊ីកាត់នៅចាំគាត់ត្រាហើយអ្នកខ្លះគាត់ថាមិនដល់ឃើញផងយើងចេះតែនិយាយជាការពិតយើងទាំងអស់គ្នាអត់មានអ្នកណាឃើញមលាអ៊ីកាត់ទេប៉ុន្តែយើងអ៊ីម៉ានជឿតាមអ្វីដែលអល់ឡោះសុរ៉ាបញ្ជាក់ប្រាប់ហើយយើងឃើញថាម៉េចអ្វីដែលយើងមើលមិនឃើញមិនមែនសត្វតែគ្មានទាំងអស់ទេមានបកាខ្លះយើងមើលអត់ឃើញប៉ុន្តែវាមានយ៉ាងពិតប្រាកដព្រោះថាការជឿជាក់លើអ្វីមួយយើងអាចតាមរយៈការឃើញផ្ទាល់ឬក៏តាមរយៈអធិពលស័ក្តិស្រាមដែលយើងមើលឃើញជាក់ស្ដែងយើងលើឧទាហរណ៍ថាយើងទោះស្គាល់ថាមនុស្សមានជីវិតហើយមានពេលមួយយើងថាមនុស្សនោះស្លាប់បាត់បង់ជីវិតជីវិតមនុស្សយើងដើរមើលឃើញអត់នៅក្នុងខ្លួនគាត់ឃើញថាពេលគាត់មានកាយវិការអាចដើរអាចដេកអាចហូបចុកយើងដឹងថាមនុស្សនឹងមានជីវិតប៉ុន្តែអាជីវិតនឹងនៅកន្លែងណានៅក្នុងខ្លួនរបស់គាត់រក្សាអានឹងឲ្យគង់កុំឲ្យវាបាត់នោះមនុស្សដឹងថាមានជីវិតដឹងថាមនុស្សម្នាក់ទៀតស្លាប់ហើយអាជីវិតនឹងស្អីគេជីវិតនឹងបើសួរថាយើងធ្លាប់មើលឃើញជីវិតមនុស្សអត់យើងធ្លាប់មើលឃើញមនុស្សរស់អានឹងយើងធ្លាប់មើលឃើញមនុស្សស្លាប់យើងធ្លាប់មើលឃើញប៉ុន្តែជីវិតមនុស្សយើងធ្លាប់មើលឃើញអត់អត់ទេប៉ុន្តែសួរថាយើងជឿថាមនុស្សមានជីវិតអត់មានមើលឃើញឃើញគាត់នៅរស់សកម្មភាពនៅធ្វើបានហើយសួរថាដើរមើលឃើញអត់អត់ដើរឃើញទេប៉ុន្តែអាអតិពលអាស្នាក់ស្នាមអាទង្វើរបស់មនុស្សយើងមើលទៅមនុស្សយើងដឹងថាគាត់នៅរស់ដឹងថាគាត់មានជីវិតខណៈពេលដែលយើងអត់ដើរឃើញជីវិតគាត់ផងជីវិតខ្លួនឯងយើងក៏យើងអត់ដើរឃើញដែរប៉ុន្តែយើងដឹងថានៅហើយយើងដឹងថាមនុស្សម្នាក់ទៀតគឺអ្នកខ្លះស្លាប់អញ្ចឹងពេលដែលយើងមើលមិនឃើញអ្វីមួយមិនមែនបញ្ជាក់ប្រាប់ថាប្រការនោះអត់មានទេគឺជួនកាលតាមរយៈអធិពលស្រាក់ស្រាមឬក៏អ្វីមួយដែលអាចបញ្ជាក់ថាវាមានมันចាំបាច់តតែយើងមើលឃើញបានបញ្ជាក់ប្រាប់ថាមានទាំងអស់អតិកានៅខ្លះយើងមើលអត់មានអត់ឃើញទេប៉ុន្តែយើងដឹងថាអបការនឹងមានតាមរយៈអធិពលឬស្រាក់ស្រាមផ្សេងផ្សេងនេះអញ្ចឹងចំពោះអ្នកឥស្លាមគឺវាយ័តត្រូវជឿជាក់នឹងអ្វីដែលអល់ឡោះសាឡាប្រាប់គាត់ទោះបីគាត់ឃើញឬមិនឃើញក៏ដោយកាលណាអល់ឡោះសាឡាប្រាប់កាលណារ៉ាសូលឡោះសាឡាឡោះអ៊ីស្លាមប្រាប់គឺវាយ័តជឿជាក់ហើយចាំបាច់ត្រូវតែអ៊ីម៉ានតាមដោយគ្មានជំរឿទេជាមួយយើងជាអ្នកឥស្លាមហើយអ្វីដែលអល់ឡោះសាឡាប្រាប់យើងគឺកើតឡើងពិតប្រាកដទោះបីយើងឃើញយើងមិនឃើញយើងបានជួបឬមិនបានជួបនៅពេលនេះប៉ុន្តែអ្វីដែលអល់ឡោះសាឡាប្រាប់គឺมันមានការពុកកុហកទេគឺវាគឺជាការពិតអញ្ចឹងនៅក្នុងចំណោមអ្វីដែលអល់ឡោះសាឡាប្រាប់យើងគឺនៅជាមួយយើងនេះគឺមានមលាអ៊ីកាត់ដែលចាំកត់ត្រាអាម៉ាល់អ៊ីបាដាតរបស់យើងហើយអ្នកខ្លះដល់កាលណាគាត់អ្នកឥស្លាមខ្លះដល់គាត់និយាយគឿនថាបើមានមលាអ៊ីកាត់កត់ត្រាអ្នកខ្លះគាត់យកកញ្ចក់មើលពីមុខមើលពីក្រោយគាត់ថាអត់ឃើញមលាអ៊ីកាត់ទៅមើលកាហ្វេយើងឃើញថាកាលណាគឿននៅអ្វីដែលអល់ឡោះសាឡាប្រាប់គឺមុតតាត់ចេញពីឥស្លាមអ្នកដែលធ្វើអញ្ចឹងគឺត្រូវតោបាត់បើតោបាត់ទេគាត់ត្រូវបានចាត់ទុកថាជាអ្នកបោះបង់ជាអ្នកបាត់បង់នៅអ៊ីម៉ានរបស់គាត់ជាអ្នកបាត់បង់នៅអ៊ីម៉ានរបស់គាត់فلينظر الانسان مما خلق الله سبحانه ប្រាប់ថាជួយឲ្យមនុស្សពិនិត្យមើលទៅលើខ្លួនឯងថាតើគាត់ត្រូវបានគេបង្កើតមកពីអ្វីចឹងឲ្យពិនិត្យមើលដើមកំណើតរបស់យើងថាតើយើងត្រូវគេបង្កើតមកពីអ្វីចឹងដើម្បីកុំឲ្យភ្លេចថាតើខ្លួនឯងមកពីប្រភពណាចឹងនៅក្នុងចំណោមសំណួរដែលយើងគួរពិចារណាថាតើយើងពីមុននៅឯណាហើយយើងកើតមកដោយរបៀបណានៅណាអ្នកបង្កើតយើងហើយគេបង្កើតយើងមកធ្វើអីហើយអនាគតយើងវិញនឹងទៅជាយ៉ាងណាបើយើងពិនិត្យមើលថាពីមុនយើងទាំងអស់គ្នា100ឆ្នាំមុនមាននរណាម្នាក់មានវត្តមាននៅលើផែនដីហើយបើសួរអ្នក100ឆ្នាំមុនគេស្គាល់យើងអត់អត់ស្គាល់ទេប៉ុន្តែក្រោយមកអល់ឡោះសាឡាអាចបង្កើតយើងឲ្យមានវត្តមាននៅលើផែនដីនេះបានចឹងអល់ឡោះប្រាប់ថាក្រោយមកទៀតយ៉ាងម៉េចនឹងឲ្យយើងស្លាប់ទៅវិញប៉ុន្តែក្រោយពេលស្លាប់អត់ចាប់ទេគឺបង្កើតយើងឡើងវិញដើម្បីជំនុំជម្រះចឹងនេះជាស្ថានភាពរបស់មនុស្សចឹងអល់ឡោះឲ្យពិនិត្យមើលខ្លួនឯងថាតើអល់ឡោះបង្កើតមកមនុស្សនៅក្នុងអាយ៉ាតកូរ៉ានអល់ឡោះសូឡាប្រាប់ថាតើមនុស្សأم خلقوا من غير شيء أم هم الخالقون من ថា
តើមនុស្សនៅសឹកសុខកើតមកដល់ឯងឯងឬយ៉ាងម៉េចឬក៏មនុស្សនឹងជាអ្នកបង្កើតខ្លួនឯងអានេះសំណួរដែលអល់ឡោះសុលាចៅសួរនៅក្នុងកូអានអញ្ចឹងបើយើងឃើញថាតើមនុស្សកើតមកដល់ឯងឯងយើងសង្កេតឃើញថាយើងមានឃើញនរណាកើតមកដល់ឯងឯងទេដូចខ្ញុំលើកឧទាហរណ៍ថានៅពេលដែលយើងឃើញក្មេងម្នាក់គេយកទៅបោះចោលនៅធុងសំរាមឧទាហរណ៍នៅពេលដែលអ្នករើសសំរាមគាត់កាយកាយសំរាមឃើញក្មេងនៅយំកន្លែងហ្នឹងខួរក្បាលមនុស្សដែលចាប់ផ្ដើមគិតថាម៉េចក្មេងហ្នឹងមានម្ដាយឬឪពុកឬក៏មានអ្នកយកទៅបោះចោលមែនទេគាត់ថាក្មេងហ្នឹងមានក្រៅពេលកើតគេយកទៅបោះចោលមាននរណាម្នាក់ដែលគិតថាក្មេងហ្នឹងកើតមកដល់អាចអាចនៅកន្លែងសំរាមហ្នឹងអើអត់មាននរណាធ្លាប់គិតអញ្ចឹងទេអញ្ចឹងអត់មានទេបើមានអ្នកគិតអញ្ចឹងគេអាចថាអ្នកហ្នឹងវាខុសចរិតអញ្ចឹងក្មេងម្នាក់យើងអត់ហ៊ានគិតថាកើតមកដល់អាចឯងកើតចុះតម្រុំមនុស្សពេញទុនយើងយើងអាចថាកើតមកដល់អាចឯងកើតមិនកើតចាដែរអញ្ចឹងមិនអល់ឡោះសម្រាប់ប្រាប់ថាអំខូលីកូមីនហ្គៃរីសៃតើស្ថានភាពនេះយ៉ាងម៉េចដូចលើឧទាហរណ៍ថាបើយើងក្មេងទៅចូលទៅក្នុងព្រៃក្មេងឃើញក្មេងវិញនៅក្នុងព្រៃយំនៅក្នុងព្រៃយើងក៏ចាប់ផ្ដើមមានអារម្មណ៍ថាក្មេងនឹងមានទៅបោះចោលឬវិញមានន័យថាគាត់មានឪពុកម្ដាយនៅសុខភូមិនឹងគេដែរយើងអត់គិតថាក្មេងនឹងកើតចេញពីព្រៃនឹងមកកើតឲ្យឯងក្នុងព្រៃមានអនាគតបើមានតែនិយាយអញ្ចឹងគេប្រកាសជាគាត់ថាគាត់យ៉ាងម៉េចវាខុសចរិតចុះយើងនិយាយថាពិភពលោកទាំងមូលមនុស្សពិភពលោកទាំងមូលនេះក្មេងម្នាក់ពិភពលោកទាំងមូលកើតមកដោយឯងធ្វើមិនរួចតែនេះអញ្ចឹងអត់សមហេតុផលទេអញ្ចឹងបានអល់ឡោះសួរយើងថាតើស្ថានភាពនឹងកើតឡើងដល់ឯងឯងមិនអមហុមុលខាលីគុនឬក៏មនុស្សជាអ្នកបង្កើតពួកគេខ្លួនឯងមកអញ្ចឹងទីមួយអល់ឡោះសួរថាតើកើតពួកអ្នកកើតមកដល់ឯងឯងឬក៏ពួកអ្នកជាអ្នកបង្កើតខ្លួនឯងទី2ក៏អត់ដែរបើយើងអាចបង្កើតខ្លួនឯងបានមិនបង្កើតរូបរាងអញ្ចឹងទេមែនទេគាត់ជាបង្កើតរូបរាងល្អបំផុតមុំតមបំផុតមុខមាត់រូបរាងស្អាតបំផុតប៉ុន្តែយើងគ្មានជំរឿសទេពេលកើតអល់ឡោះសួរថាជាអ្នកបង្កើតមកចឹងការបង្កើតខ្លួនឯងមិនអាចទៅរួចទេចឹងយើងមិនមែនជាអ្នកដែលបង្កើតខ្លួនឯងទេកន្លែងនេះគឺជាប្រាប់អល់ឡោះសួរថាប្រាប់ថាអល់ឡោះសួរថាគឺជាអ្នកបង្កើតចឹងទាញអារម្មណ៍សម្រាប់អ្នកដែលគាត់អត់អ៊ីម៉ាន់អត់ជំនឿជាមួយអល់ឡោះសួរថាដែលគាត់អាចនឹងមានអារម្មណ៍ពាក់ព័ន្ធនឹងខ្លួនឯងអល់ឡោះសួរថាឲ្យពិនិត្យមើលស្ថានភាពខ្លួនឯងនេះចឹងខលកមមាអ៊ិនដាហ្វិកអល់ឡោះសួរថាប្រាប់ថាតើមនុស្សត្រូវគេបង្កើតមកនៅពេលដែលយើងថាមនុស្សមិនមែនកើតឡើងដោយឯងមិនមែនបង្កើតខ្លួនឯងអញ្ចឹងមានព្រះដែលបង្កើតគឺអល់ឡោះសួរថាហើយអល់ឡោះប្រាប់ពីកំណើតរបស់យើងនៅក្នុងអាយុផ្សេងថាបង្កើតមនុស្សពីដីហើយបង្កើតខ្លួនឆៅគាត់មកយ៉ាងម៉េចនៅក្នុងអាយុអល់ឡោះសួរថាខលកមមាមិមាអ៊ិនដាហ្វិកមនុស្សត្រូវគេបង្កើតមកដោយទឹកដែលបាញ់ចេញយើងឃើញថាទឹកកាមបរោះនៅពេលដែលគាត់រួមនំនៃរបស់ភយាររបស់គាត់ទៅកាមគឺបាញ់យើងឃើញថាពាក្យកូរ៉ាននិយាយគឺក្នុងលក្ខណៈលំអិតបំផុតពាក់ព័ន្ធនឹងបញ្ហានោះគឺទឹកដែលពេលដែលវាចេញមកគឺមានសន្ទុះមានលបឿនបាញ់ចេញមិនមែនដាវវាសារ៉ាប់ឡើយណាអញ្ចឹងឥឡូវសម្រាប់ប្រាប់ពីអាកំណើតរបស់យើងចេញពីនឹងចេញពីដំណក់ទៅកាមនឹងឯងហើយដែលមេជីវិតបរោះទៅបដងកំណើតជាមួយនឹងទៅជួបនឹងមេជីវិតស្ត្រីក៏បកកំណើតមកហើយនៅក្នុងអាយ៉ាត់ផ្សេងឥឡូវសម្រាប់ប្រាប់ថាកំណោកំណាមនោះកើតចេញពីមិមាអ៊ីម៉ាហ៊ីនទឹកដែលយើងឃើញថាទឹកដែលទឹកមនីយើងឃើញថាទឹកមនីដែលជាទូទៅគេស្អប់ពើទឹកដែលអនដើម្បីកុំឲ្យមនុស្សនេះយ៉ាងម៉េចតែកាបូរមានអំណួតនៅខ្លះតែគាត់អាចមានអំណួតថាគាត់នឹងជាអ្នកដែលគួរគួរសួរថាទៅបីធំប៉ុណ្ណាមានប៉ុណ្ណាកំណើតគាត់ដូចគ្នាការពីដំណក់ទៅកាមដូចគ្នាហើយលទ្ធផលចុងក្រោយស័កសពគេយកទៅកប់ចោលដូចគ្នាហើយនៅចន្លោះហ្នឹងយើងទៅកន្លែងណាក៏ដោយក្នុងពោះយើងមានបកាដែលស្មុគក្រងបកាដែលកខ្វក់នៅក្នុងខ្លួនយើងដូចគ្នាអញ្ចឹងមានអីដែលយើងត្រូវអំនួតដែលតកាត់ពោះជាងគ្នាមានអីដែលយើងត្រូវក្អេងក្អាងព្រោះថាយើងកំណើតតែមួយហើយលទ្ធផលចុងក្រោយក៏ដូចគ្នាប៉ុន្តែល្អអាក្រក់គឺនៅថ្ងៃដែលយើងជួបនឹងអល់ឡោះសុបិនតាមនុស្សដែលល្អអ្នកតកវ៉ាជាមួយអល់ឡោះសុលាអ្នកដែលអ៊ីម៉ានល្អអាក្រក់គឺនៅថ្ងៃដែលអល់ឡោះសុលាចំនួនជំរះអល់ឡោះប្រាប់នៅក្នុងកូអានថាអិនអក្រមគុំអិនដល់ឡាហ៍អតស្កាគុំមានន័យថាពិតប្រាកដអ្នកដែលល្អជាងគេនៅក្នុងចំណោមពួកអ្នកគឺជាអ្នកដែលតកវ៉ាអ្នកដែលកោតខ្លាចជាមួយអល់ឡោះសុបិនតាជាងគេក្នុងចំណោមពួកអ្នកអញ្ចឹងកន្លែងនេះគឺរំលឹកយើងជាអ្នកអ៊ីស្លាមគឺកុំឲ្យមានអំនួតឲ្យមានតកាត់ពួត
នៅពេលដែលយើងខ្លាចជាអ្នកដែលមានកិត្តិយសថ្លៃថ្នូរពងពួរយើងត្រូវនឹកឃើញថាកំណត់យើងពីឪពុកម្ដាយយើងអាដាមដូចគ្នាហើយក្រោយមកយើងចេញពីប្រភពដូចគ្នាគឺទឹកតាមអញ្ចឹងកាលនេះគឺគ្មានអីដែលត្រូវមានអំណួតទេហើយទោះបីយើងធំប៉ុណ្ណាយើងមានអំណាចមានកិត្តិយសមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាលទ្ធផលចុងក្រោយគេនឹងខ្សែយើងយកទៅចោលនៅកន្លែងគេបន្ទុកយើងទេក្រោយពេលស្លាប់គេយើងយកទៅកប់យើងទៅដែរអញ្ចឹងដូចគ្នាទេស្ថានភាពគឺដូចគ្នាក្រណទ្រព្យសម្បត្តិនៅក្នុងទុនយាអំណាចមុខមាត់កិត្តិយសអាចអឡោះសូឡាផ្ដាល់ឲ្យពួកច្រើនទៀតជាងគ្នាច្រើននៅទឹកជាងគ្នាតែអ្វីដែលអឡោះសូឡាបានចាយប៉ុន្តែលទ្ធផលចុងក្រោយដែលល្អពិតប្រាកដគឺនៅក្នុងសូរ្យាអឡោះសុផានុតាឡាយ៉ាខរូជូមីមបៃនិសុលប៊ីវតារ៉ាអ៊ីបចឹងអឡោះសូឡាប្រាប់ថាទឹកកាមនឹងគឺបាញ់ចេញពីឆ្អឹងខ្នងចន្លោះឆ្អឹងខ្នងនិងឆ្អឹងជំនីអូឡាមជឿថាចន្លោះឆ្អឹងខ្នងបរោះហើយនិងឆ្អឹងជំនីស្ត្រីចឹងកន្លែងនេះគឺអូឡាមខ្លះគាត់ថាចន្លោះឆ្អឹងខ្នងនិងឆ្អឹងជំនីបរោះកន្លែងនេះបញ្ជាក់ប្រាប់ពីលក្ខណៈពិសេសមួយរបស់កុរអានដែលបញ្ជាក់ពីមូជីសាត់យើងសួរថានប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្វសាឡាមជឿថាមុំមាន៤ប៉ែតណាដែលគាត់ដឹងថាតាតំណក់តកាមនឹងមនីនឹងវាកើតចេញពីប្រភពណាមកបើតើនៅក្នុងកូរ៉ានអល់ឡោះសូឡាបានជាប្រាប់ឡើយនេះគឺជាមួយជាសត្វមួយរបស់កូរ៉ានអ៊ីននហ៊ូអាឡារ៉ាជីហ៊ីលកាឌីរក្រោយពីបញ្ជាក់ប្រាប់អញ្ចឹងអល់ឡោះថាថាម៉េចក្រោយពីអល់ឡោះស្បតហើយប្រាប់ថាអល់ឡោះយើងអល់ឡោះសូឡាបញ្ជូនអ្នកថែរក្សាកត្រាអាម៉ាល់អ៊ីបាដាតរបស់យើងហើយរំលឹកពីកំណើតរបស់យើងដែលអល់ឡោះសូឡាបានបង្កើតពីមុនយើងអត់មានអីសោះឈ្មោះរបស់យើងអត់ត្រូវបានគេរំលឹកគេអត់ស្គាល់បណ្ដៃក្រោយរបស់អល់ឡោះសូឡាបង្កើតអល់ឡោះប្រាប់ថាអ៊ីននហ៊ូអាឡារ៉ាជីហ៊ីលកាឌីរអល់ឡោះសូឡាក្រោយពេលយើងស្លាប់បង្កើតយើងម្សាទៀតគឺមានសមត្ថភាពបំផុតគឺមានថាការបង្កើតពេលដែលយើងអត់តមានសោះឲ្យមកកើតក្រោយមកក្រោយដល់ស្លាប់បង្កើតឡើងវិញគឺអល់ឡោះសូឡាមានសមត្ថភាពពួកហ្នឹងវាស្រួលជាងឲ្យការបង្កើតដំបូងដូចមានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់ផ្សេងដែលអល់ឡោះសូឡាប្រាប់ថាوهو الذي يبدا الخلق ثم يعيده من تعالى صلاة لا بكاد مخلوق منوح نو مخلوق سيم سيم تيت كراي ما الله صلاة كراي بي ويني انتراي منوح نو سلاك الله صلاة مين سما ده فيه كنون كا كنون كا بروح لان وين وهو اهون عليه الله براب تاكا بكا لو تي بي نو تي مين لكنا ني سرو سمراب الله صلاة جيين اكا بكا تبو جيين ايات ني كي نكرا بمان ايات خان داو ني جمرين جيين اي من جيين نو بكا غا ايب ការដែលអឡោះសូឡាប្រកាសកំបាំងដល់អឡោះសូឡាបានប្រាប់យើងពិសេសបញ្ហាពាក់ព័ន្ធនឹងថ្ងៃអាខិរ៉ាតថាយើងទាំងអស់គ្នាគឺមិនចប់ពេលដែលយើងចេញពីទុនយាទេគឺយើងត្រូវបន្តទៅថ្ងៃអាខិរ៉ាតទៀតទៅជំនុំជម្រះទៅជួបនឹងអឡោះសូឡាហើយលទ្ធផលចុងក្រោយរបស់យើងគឺសុរ្ហ្គាឬនរកានឹងមិនចប់ពេលដែលស្លាប់ចេញពីទុនយាមនុស្សគ្រប់រូបគឺអត់ចប់ទេមិនចប់ដោយការបញ្ចប់ជីវិតគាត់ពីទុនយានេះទេគឺត្រូវទៅដល់សុរ្ហ្គាឬនរកាអល់ឡោះសុផានាហូវតាឡាសាឡាឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវសាហ៊ីជម៉ាអ៊ីបអាតណូ